មន្តយុលោកសានបន្ទឿនទម្លាយខ្ទេចខ្ទីពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិលុយកាក់ផ្ទះសម្បែងរថយន្តរបស់លោកវិលៀមកាំងគឺសុទ្ធតែបែបនេះការបង្ក្រាបដល់ក្រៅកុករបស់សមត្ថកិច្ចរាជអាវុធហត្ថរាជធានីភ្នំពេញនិងសមត្ថកិច្ចប៉ូលីសនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឈានដល់ការចាប់ខ្លួនមនុស្សមួយចំនួនក្នុងនោះក៏មានលោកសុកសវណ្ណវឌ្ឍនាសាបុងហៅវិលៀមកាំងប្រធានគណៈបកផ្នែកក្រៅដែលជាមេខ្លោង ដែលឡាយចម្ពោះចម្លើយសារភាពរបស់ជនពីរនាក់ដែលសមត្ថកិច្ចធ្វើការឃាត់ខ្លួនបាននៅចំណុចវាលថ្លាន់សង្កាត់នងកយខណ្ឌដង្កោរាជធានីភ្នំពេញកាលពីវេលាម៉ោង10យប់ថ្ងៃទី20ខែធ្នូឆ្នាំ2021ខណៈពេលបើករថយន្តបំរុងទៅដុតកំទេចចោលនោះត្រូវបានប្រគល់ទាំងមនុស្សនិងរថយន្តទៅកាន់ប៉ូលីសខណ្ឌពោធិ៍សែនជ័យទីតាំងកន្លែងកើតហេតុប្លន់ផ្ទះអ្នកលុលេអៀនស៊ីមី ក្នុងចំណោមជួនសង្ស័យទាំងពីររូបគឺម្នាក់ដែលមានឈ្មោះថាកេតម៉ាចភេប្រុសអាយុ26ឆ្នាំជាសមាជិកគណៈបកផ្នែកក្រៅមានទីលំនៅនៅភូមិប្រមោផ្ដុំឃុំត្រាចស្រុកជ័យសែនខេត្តព្រះវិហារនិងម្នាក់ទៀតឈ្មោះថាថនវឌ្ឍនៈបរមីភេទស្រីអាយុ27ឆ្នាំមករបរទិញលក់រថយន្ត មានទីលំនៅនៅភូមិវាលស្បូវសង្កាត់វាលស្បូវខណ្ឌច្បារអំពើរាជធានីភ្នំពេញជនសង្ស័យទាងពីរនាក់បានបញ្ជាក់ច្បាស់ថារថយន្តលុយស៊ីស GS 300ដែលជិះទៅប្លន់ផ្ទះអុកញ៉ាអៀនស៊ីមីគឺជារថយន្តរបស់លោកវិលៀមកាំងហើយជនសង្ស័យបានយកគ្រឿងអលង្ការផ្លាទីនមួយចំនួនទៅរំលាយលក់បានទឹកប្រាក់5,000ដុល្លារ ចំណែករថយន្តលុយស៊ីស GS 300គឺកំពុងត្រូវបានរដ្ឋាភិបាលទុកនៅផ្នែកព្រំប្រទានខណ្ឌពូសែនជ័យចំណែកឯមនុស្សប្រុសស្រីដែលត្រូវបានឃាត់ខ្លួនកំពុងធ្វើការស៊ើបសួរនៅផ្នែកព្រំប្រទានដើម្បីកសាងសំណុំរឿងទៅកាន់សាលាដំបូងរាជធានីភ្នំពេញដែលឡាយចំពោះទ្រព្យសម្បត្តិរបស់លោកវិលៀមកាំងប្រធានគណៈបកផ្នែកក្រៅដែលជាមេខ្លោងនិងជាអ្នករៀបចំផែនការប្លាននេះបាទតាមលោកសានបន្ទឿនបានបញ្ជាក់ថាឡានផ្ទះ សត្វតែជួលគេហើយនាឡិកាពាក់នោះក៏ជានាឡិកាខ្លាំងខ្លាយទៀតបាទនេះគឺជាការបញ្ជាក់បន្ថែមទៀតរបស់លោកសានបន្ទឿនពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិរបស់លោកវិលៀមកាំងដែលជាប្រធានគណៈបកផ្នែកក្រៅដែលបាននាំបពួករបស់ខ្លួនទៅប្លន់ផ្ទះអុកញ៉ាអៀនស៊ីមីបាទ បាទហើយតើតើទៅនឹងរឿងដ៏កក្រើកមួយនេះយើងមិនទាន់ឃើញមានការបញ្ជូនលោកសុកសវណ្ណវឌ្ឍនាសាពុងដែលជាប្រធានគណៈបកផ្នែកក្រៅរូបនេះទៅកាន់តុលាការនៅឡើយទេហើយរឿងនេះគឺជារឿងល្បីប្រចាំចុងឆ្នាំ2021នេះបាទគឺថាល្បីខ្លាំងមែនទែនបាទម្នាក់ៗនឹងគឺថាសឹងតែមិនគួរឲ្យជឿណាក៏ព្រោះថាដំបងឡើយនឹងមានករណីប្លន់ផ្ទះអុកញ៉ាអៀនស៊ីមីបាទ ក៏ប៉ុន្តែអ្វីដែលភ្ញាក់ផ្អើលនោះក្រោយពីសមត្ថកិច្ចបង្ក្រាបបាននោះស្រាប់តែជាឈ្មោះលោកវិលៀមកាំងទៅវិញដែលជាអ្នកនយោបាយមួយរូបនិងជាប្រធានគណៈបកផ្នែកក្រៅផងបាទហើយក្នុងនោះយើងឃើញថាលោកវិលៀមនេះក៏ទទួលបានប្រជាប្រិយភាពខ្លាំងផងដែរពីសំណាក់អ្នកគ្រប់គ្រងរបស់លោកតែមិននឹកស្មានថារូបលោកជាមេអូក្រិតជនចោរប្លន់ទៅវិញបាទ បាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា